គួរអារម្មណ៍គួរឲ្យតាក់ទាញផ្លាស់ប្ដូរទស្សនៈនិងគំនិតយុវជនអ្វីអ្វីដែលអ្នកចូលចិត្តគឺមាននៅក្នុងកម្មវិធីចូលចិត្តជាមួយភ្ញៀវយុវជនផ្ដល់គំនិតទស្សនៈដល់លោកអ្នកសូមស្វាគមន៍មកកាន់កម្មវិធីចូលចិត្តជាមួយភ្ញៀវយុវជន